Brian Lynn. Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃអាទិត្យទី7ខែកក្កដាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានបទសម្ភាស VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកជាមួយលោកលឹងសុផុនមន្ត្រីគម្រោងពលករចំណាក់ស្រុកនិងជាក្រុមការងារអង្គការសង្ត្រាល់សេចក្តីរាយការណ៍អំពីកម្ពុជាទទួលបានវត្ថុបុរាណចំនួន14ពីសារមន្ទីរអាមេរិកហើយនិងសេចក្តីរាយការណ៍អំពី2ឆ្នាំបន្ទាប់ពីការកែប្រែដោយតុលាការកំពូលក្នុងរឿងក្តី Roe vs Wade ការសម្រេចរឿងរំលូតកូនត្រូវបានលើកយកមកជជែកឡើងវិញអស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ចាប់តាំងពីដើមខែមិថុនាមកស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបង្ហាញថាពលករខ្មែរដែលកំពុងធ្វើការនៅក្រៅប្រទេសដោយមិនមានឯកសាររាប់រយនាក់ត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកកម្ពុជាវិញក្រៅពីការចាប់បញ្ជូនពលកររាប់រយនាក់មកកម្ពុជាវិញក៏ឃើញមានការផ្សាយរបស់សារព័ត៌មាន Thai The Nation ថាមានការចាប់ខ្លួនពលករខ្មែរប្រមាណជា 4,000 នាក់ក្នុងអំឡុងការចាប់ខ្លួនពលករបរទេសផ្សេងទៀតជាង 20,000 នាក់នៅប្រទេសថៃលោកលឹងសុផុនមន្ត្រីគម្រោងពលករចំណាក់ស្រុកនិងជាក្រុមការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លើកឡើងក្នុងបទសម្ភាសជាមួយអ្នកនាងកាន់វិជ្ជការនៃយកព័ត៌មានឲ្យ VOA ថារដ្ឋាភិបាលកម្ពុជាគួរសម្រួលការរៀបចំឯកសារដើម្បីឲ្យពលករទាំងនោះមានលទ្ធភាពធ្វើការស្របច្បាប់នៅប្រទេសថៃសំលោកអ្នកនាងស្ដាប់បទសម្ភាសនេះដូចតទៅតាសូមជម្រាបសួរនិងសូមស្វាគមន៍ប្រិយមិត្តមកកាន់កម្មវិធីបទសម្ភាសប្រចាំខែស្ដីពីពលករចំណាក់ស្រុកនៅខែនេះនឹងខ្ញុំមានលោកលឹងសុផុនមន្ត្រីគម្រោងពលករចំណាក់ស្រុកនិងជាក្រុមការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ជាវាគ្មិនតាសូមជម្រាបសួរលោកលឹងសុផុនបាទជម្រាបសួរបាទអ្នកនាងបាទនឹងខ្ញុំសូមអរគុណសម្រាប់ការផ្ដល់បទសម្ភាសដល់ VOA ចាប់កាលពីថ្ងៃទី12ខែមិថុនាឆ្នាំ2024នេះទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបានចេញសេចក្តីប្រកាសព័ត៌មានមួយដែលបញ្ជាក់ថាក្នុងរយៈពេល1ខែឧសភានេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករខ្មែរដែលលួចឆ្លងដែនខុសច្បាប់ដោយសារចាញ់បោកមេខ្ចលឬយើងហៅថាអ្នកដែលគាត់ធ្វើការងារដោយអត់មានឯកសារចំនួន632នាក់នៅមានស្ត្រី217នាក់និងកុមារ80នាក់មកប្រទេសកម្ពុជាវិញចំណែកកាសែត The Nation របស់ថៃបានផ្សាយនាពេលថ្មីៗនេះដែរហ្នឹងគឺបង្ហាញថារយៈពេលមួយសប្តាហ៍នៃដើមខែមិថុនានេះអាជ្ញាធរថៃបានប្រមូលចាប់ខ្លួនពលករបរទេសដែលគ្មានឯកសារជាង 26,000 នាក់មកពីភូមាកម្ពុជាឡាវនិងវៀតណាមព្រមទាំងប្រទេសផ្សេងៗទៀតហើយក្នុងចំណោមពលករដែលត្រូវបានចាប់ខ្លួនដែលអត់មានឯកសារហ្នឹងគឺមានពលករកម្ពុជានឹងរហូតដល់តែ7,400នាក់
ជាដំបូងនេះខ្ញុំចង់ដឹងថាតើលោកសុផុនយល់យ៉ាងណាចំពោះការចាប់បញ្ជូនពលករខ្មែររាប់រយនាក់ត្រឡប់មកកម្ពុជាវិញរួមជាមួយនឹងការចាប់ខ្លួនពលករដែលអត់មានឯកសាររាប់ពាន់នាក់នៅក្នុងប្រទេសថៃចា៎បាទខ្ញុំសូមជម្រាបសួរម្ដងទៀតដែរតេតងទៅនឹងរបាយការណ៍របស់រដ្ឋាភិបាលបានបង្ហាញជាពិសេសគឺរដ្ឋាភិបាលថៃបានបង្ហាញតេតងទៅរឿងពលករខ្មែរដែលមកធ្វើការនៅថៃជាពិសេសគឺបងប្អូនពលករខ្មែរហ្នឹងគាត់មិនមានឯកសារគ្រប់គ្រាន់ហើយនៅពេលដែលរដ្ឋាភិបាលជាពិសេសគឺប៉លិសនៅតាមតំបន់ចាប់បានអីចឹងណាហើយថ្មីៗហ្នឹងឃើញហើយថានៅតាមច្រកព្រំដែនហ្នឹងមានការបញ្ជូនទៅច្រើនរហូតដល់ជាង600នាក់ហើយមានកាសែតថ្មីដូចអ្នកនាងលើកឡើងចឹងថាពលករបរទេសនៅក្នុងប្រទេសថៃមិនថាជាពលករខ្មែរឬក៏មិនថាជាពលករមីយ៉ាន់ម៉ាឬក៏ជាពលករឡាវទេប៉ុន្តែភាគច្រើនដែលបងប្អូនដែលមិនមានឯកសារគ្រប់គ្រាន់ត្រូវបានប៉ូលិសចាប់និងបញ្ជូនទៅប្រទេសកំណើតវិញខ្ញុំមើលឃើញស្ថានភាពប្រជាពលរដ្ឋខ្មែរយើងចាប់តាំងពីចុងខែ4កន្លងមកឃើញថាបងប្អូនដែលចំណាកស្រុកដែលមានឯកសារគ្រប់គ្រាន់ច្រើនដែលចូលមកប្រទេសថៃណាបាទហើយផ្ទុយទៅវិញអាជ្ញាធរថៃដែលចាប់តាមព្រំដែននោះក៏បញ្ជូនត្រឡប់ទៅវិញជារឿយៗដែរតែដោយសារតែថ្មីថ្មីនេះឃើញថាបងប្អូនខ្មែរយើងនៅតាមតំបន់នីមួយៗជាពិសេសគឺគាត់នៅខេត្តបរិមណ្ឌលនៅតាមខេត្តបឋមធានីខេត្តរយងខេត្តសមុទ្រប្រកាននៅឆ័តឆឹងសាវអីក្ដីជាខេត្តដែលឆ្ងាយពីព្រំដែនហើយប៉ុន្តែបងប្អូនមួយចំនួនច្រើនដែលគាត់ស្នាក់នៅលហូទៅដល់ពួកគាត់អសុពលភាពវីសាអសុពលភាពបានការងារអីចឹងទៅក៏មានអាជ្ញាធរមួយចំនួនក៏ចាប់ដែរតែឃើញខ្ញុំឃើញកន្លងមកហ្នឹងឃើញថាច្រើនតែម្ដងហើយស្ថានភាពជាក់ស្ដែងដែលបងប្អូនដែលចាប់ភាគច្រើនកន្លែងខ្លះក៏ធ្វើការក៏បានទៅជួយឬក៏ទៅរំលោះអញ្ចឹងណាមានផាកវិន័យផាកអីទៅក៏មានការលែងមកវិញដែរហ្នឹងជារឿងដែលបងប្អូនមួយចំនួនតូចតែមួយចំនួនច្រើនដែលភាគច្រើនដែលធ្វើការមិនបានយកចិត្តទុកដាក់ក៏មានការចាប់ហើយបញ្ជូនទៅប្រទេសកំណើតវិញបាទមូលហេតុអីបានជាថៃគាត់ប្រមូលហើយនឹងចាប់បញ្ជូនពលករបរទេសចេញពីប្រទេសថៃនាពេលនេះតើតោងតរឿងចាប់បញ្ជូនហ្នឹងបើនៅក្នុងច្បាប់អន្តោប្រវេសន៍សម្រាប់អ្នកដែលមិនមានឯកសារគ្រប់គ្រាន់ដែលស្នាក់នៅក្នុងប្រទេសគោលដៅមានន័យថានៅក្នុងប្រទេសដែលយើងកំពុងតែស្វែងរកការងារហ្នឹងនៅពេលដែលយើងមិនមានឯកសារគ្រប់គ្រាន់គេនឹងត្រូវចាប់បញ្ជូនទៅវិញហើយជាពិសេសគឺមុនគេបញ្ជូនយើងទៅហ្នឹងនៅក្នុងច្បាប់គេឲ្យត្រូវជាប់ពន្ធនាគារតាមនៅឃុំឃាំងនឹងរយៈពេល45ថ្ងៃកន្លងមកនឹងប្រជាពលរដ្ឋខ្មែរដែលជាប់ឃុំឃាំងរយៈពេល45ថ្ងៃហើយបន្ទាប់មកត្រូវបញ្ជូនត្រឡប់ទៅវិញអានឹងវាជារឿងច្បាប់ក្នុងប្រទេសរបស់គេហើយជាពិសេសគឺជាគេហៅសន្តិសុខជាតិរបស់គេខ្លាចក្រែងអ្នកដែលមិនមានឯកសារគ្រប់គ្រាន់ហើយគាត់នៅស្វែងរកការងារធ្វើហើយធ្វើឲ្យប្រទេសរបស់គេនឹងមានការព្រួយបារម្ភពីសន្តិសុខរបស់គេនឹងឯងហើយមួយចំនួនច្រើនជនបរទេសកាលណាតែរស់នៅស្រុកគេដោយមិនមានឯកសារគ្រប់គ្រាន់គឺគេត្រូវតែចាប់បញ្ជូនទៅវិញនឹងឯងបាទតើបច្ចុប្បន្នពលករដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួនព្រមទាំងពលករដែលចាប់ខ្លួនហើយបន្ទាប់មកបញ្ជូនមកកម្ពុជាវិញនឹងក្នុងពេលបច្ចុប្បន្ននោះពួកគាត់មានស្ថានភាពបែបណាដែរលោកសុផុនសម្រាប់ខ្ញុំតល់បងប្អូនពលករភាគច្រើនដែលបានចាប់បញ្ជូនទៅប្រទេសកំណើតនឹងភាគច្រើនគឺតាមព្រំដែនប៉ោយប៉ែតហើយស្ថានភាពពួកគាត់
ទៅដល់ប្រទេសកម្ពុជាវិញក៏មានអាជ្ញាធរខ្មែរយើងដែលជាពិសេសគឺអាជ្ញាធរដែលមានទីសម្ចតនៅព្រំដែនមានការត្រួតពិនិត្យឲ្យស៊ូនោមអញ្ចឹងណាបាទហើយចំណែកឯបងប្អូនមួយចំនួនច្រើនដែលតាន់បានចាប់បញ្ជូនទៅវិញហ្នឹងគឺស្ថិតនៅក្នុងជាលក្ខណៈឃុំឃាំងនៅឡើយទេហើយបើតាមច្បាប់ឬខ្ញុំលើកឡើងខាងដើមហ្នឹងថាប៉ះសិនបើអាជ្ញាធរត្រូវការចាប់បញ្ជូនទៅវិញហ្នឹងគឺគេកំណត់ឲ្យនៅក្នុងមន្ទីរឃុំឃាំងហ្នឹងក្នុងរយៈពេល45ថ្ងៃបានគេបញ្ជូនយើងទៅប្រទេសកំណើតវិញបាទបើតាមរបាយការណ៍របស់ក្រសួងការងារកម្ពុជាយើងឃើញថាពលករខ្មែរយើងដែលកំពុងធ្វើការនៅក្រៅប្រទេសហើយភាគច្រើនទុននៅប្រទេសថៃហ្នឹងដោយស្របច្បាប់មានឯកសារគឺមានចំនួនប្រមាណជា1លាន3សែននាក់យ៉ាងណាក៏ដោយយើងមើលឃើញថាអង្គការសង្គមស៊ីវិលមួយចំនួនជាពិសេសខាងសង្ត្រាល់គឺបានលើកឡើងថាពលករខ្មែរយើងដែលកំពុងធ្វើការងារនៅក្រៅប្រទេសជាពិសេសប្រទេសថៃបើបូកទាំងអ្នកដែលគាត់ធ្វើការងារដោយអត់មានឯកសារមានរហូតដល់ទៅខ្ទង់ជាង2លានអ្នកឯណោះហើយនៅក្នុងការចាប់ខ្លួនយើងមើលឃើញថាការចាប់ខ្លួនរួមជាមួយនឹងការចាប់បញ្ជូនមានចំនួនរាប់ពាន់អ្នកនេះទៀតឃើញថាមានច្រើនមែនទែននឹងខ្ញុំចង់ដឹងពីលោកសុផុនថាមូលហេតុអីបានជានៅតែមានពលករខ្មែរយើងធ្វើចំណាក់ស្រុកទៅប្រទេសថៃដោយមិនមានឯកសារយើងដឹងស្រាប់ហើយថាប្រទេសខ្មែរជាប្រទេសដែលមានព្រំដែនជាប់ជាមួយនឹងប្រទេសថៃតាមផ្លូវគោកហើយប៉ិនណាតែក៏ឃើញបងប្អូនពលករមួយចំនួនច្រើនជាពិសេសប្រជាពលរដ្ឋខ្មែរមួយចំនួនច្រើនដែលគាត់ចំណាស្រុកមកតាមច្រករបៀងតូចតូចហើយនឹងនៅតាមច្រកដែលហៅថាដើរតាមផ្លូវកាត់ណាបាទហើយខ្ញុំមើលឃើញជាពិសេសគឺបងប្អូននៅតាមខេត្តបាត់ដំបងបន្ទាយមានជ័យឧត្តរមានជ័យបាទហើយភិកច្រើនដែលពួកគាត់មកហើយគាត់មកស្វែងរកការងារធ្វើរហូតដល់យើងគិតថាខ្លាចទៅជាទម្លាប់របស់ពួកគាត់ណាបាទហើយផ្ទុយទៅវិញខ្ញុំឃើញកត្តាមួយចំនួនដែលជំរុញឲ្យពួកគាត់មកស្វែងរកការងារធ្វើដោយមិនមានឯកសារគ្រប់គ្រាន់នោះខ្ញុំឃើញគាត់ជាពិសេសគឺបងប្អូនខ្មែរយើងនឹងគាត់ថាដោយសារតែជីវភាពខ្វះខាតជាពិសេសគឺគាត់បានឃើញការផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook តាម Page ដែលគេស្វែងរកការងារធ្វើកន្លែងខ្លះទៅគេយកមកទទួលយើងមកដល់ព្រំដែនមិនមានឯកសារអីក៏ដោយគាត់ថាគេមកទទួលយើងណាបាទហើយអញ្ចឹងក៏ធ្វើឲ្យពួកគាត់សម្រេចចិត្តថាមកស្វែងរកការងារធ្វើមិនចាំបាច់មានឯកសារទេតែមួយចំនួនច្រើនណាស់ដែលគាត់ថាកត្តាដែលធ្វើឲ្យពួកគាត់ជំរុញពួកគាត់មកស្វែងរកការងារធ្វើទាំងបង្ខំហើយទាំងដែលគាត់មិនមានឯកសារគ្រប់គ្រាន់នោះគឺមួយចំនួនច្រើនគឺគាត់មានបំណុលហើយនឹងមានជីវភាពមិនគ្រប់គ្រាន់សម្រាប់ការចំណាយពួកគាត់នៅក្នុងប្រទេសកំណើតដែលជាប្រទេសរបស់គាត់ដែលគាត់កំពុងរស់នៅអញ្ចឹងណាបាទហើយហេតុដូច្នេះហើយជំរុញទឹកចិត្តឲ្យពួកគាត់នឹងក៏ស្វែងរកការងារធ្វើជាពិសេសគឺមកប្រទេសថៃនឹងតែម្ដងបាទនៅក្នុងការសម្ភាសន៍និងពិភាក្សាមុនលោកសុផុនបានលើកអំពីបញ្ហាប្រឈមរបស់ពលករចំណាក់ស្រុកដែលកំពុងតែធ្វើការនៅក្រៅប្រទេសច្រើនជាពិសេសនៅក្នុងប្រទេសថៃសម្រាប់ពេលនេះនឹងខ្ញុំចង់សូមឲ្យលោកលើកអំពីបញ្ហាប្រឈមនៅក្នុងបរិបទបច្ចុប្បន្នជាពិសេសនៅពេលដែលសកលលោកកំពុងតែប្រឈមទៅនឹងបញ្ហាសេដ្ឋកិច្ចហើយនឹងការប្រែប្រួលអាកាសធាតុថាតើពលករចំណាក់ស្រុកកម្ពុជាយើងដែលកំពុងធ្វើការនៅក្រៅប្រទេសពិសេសគឺប្រទេសថៃនោះពួកគាត់កំពុងតែប្រឈមនឹងបញ្ហាអ្វីខ្លះដែរចា៎នៅក្នុងប្រទេសថៃជាពិសេសគឺប្រជាពលរដ្ឋខ្មែរយើងដែលក៏កំពុងតែស្នាក់នៅធ្វើការនៅក្នុងប្រទេសថៃថ្មីថ្មីនេះខ្ញុំឃើញកត្តាមួយចំនួនដែលធ្វើឲ្យពួកគាត់ដែលមានបញ្ហាប្រឈមក្នុងការស្វែងរកការងារធ្វើអញ្ចឹងណាបាទហើយទីមួយពួកគាត់រស់នៅលក្ខណៈដោយខ្លាចជនរងគ្រោះដោយអត់ដឹងខ្លួននៅក្នុងប្រទេសថៃណាបាទដោយសារអីដោយសារតែពួកគាត់
ស្វែងរកការងារធ្វើហើយឆាប់ជឿទៅលើក្រុមបណ្ដាញមេខ្យល់ដែលពួកគាត់ថាមានការងារឲ្យធ្វើមានភាពងាយស្រួលក្នុងការធ្វើហើយនឹងបានប្រាក់ធ្វើការនឹងវាច្រើនបាទហើយកត្តាទី1និងកត្តាទី2នៅពេលដែលពួកគាត់ស្នាក់នៅអញ្ចឹងមានការភ័យស្រួយណាស់នឹងការជឿដោយសារអីដោយសារតែជីវភាពខ្វះខាតពួកគាត់នឹងធ្វើឲ្យគាត់នឹងជឿទៅលើអ្នកផ្សេងៗជាពិសេសដែលនៅពេលដែលគាត់កំពុងនៅស្នាក់នៅធ្វើការហើយកំពុងតែស្វែងរកការងារធ្វើហើយមានគេមកប្រាប់ថាមានការងារមានអីចឹងណាបាទហើយខ្ញុំសង្កេតឃើញច្រើនបាទដោយបងប្អូនពលករខ្មែរយើងស្នាក់នៅក្នុងប្រទេសថៃអ្នកខ្លះទៅក៏គាត់ជឿទៅលើមេខ្យល់អ្នកខ្លះទៅក៏គាត់ជឿទៅលើគេប្រាប់ថាមានការងារធ្វើល្អល្អអញ្ចឹងហើយមួយទៀតបើសិនជាពួកគាត់មិនមានឯកសារគ្រប់គ្រាន់ហើយគាត់ស្នាក់នៅជាលក្ខណៈបណ្ដោះអាសន្នក៏ហានិភ័យប្រឈមច្រើនដែរទាក់ទងនៅពេលដែលប៉ូលីសមកឆែកប៉ូលីសមកត្រួតពិនិត្យមើលឯកសារក៏បើសិនជាគាត់មិនមានឯកសារទេត្រូវក៏បានប៉ូលីសចាប់ដែរបាទហើយមួយទៀតបើសិនជាគាត់មានជំងឺឈឺស្កាត់ឬក៏គាត់ចំណាយថវិកាជាវិស័យការរស់នៅនឹងដោយមិនមានប្រាក់ចំណូលដឹងស្រាប់ហើយថាយើងនៅប្រទេសគេយើងនៅស្រុកគេវាមានភាពលំបាកណាស់អញ្ចឹងហើយបានថាបងប្អូនពលករខ្មែរយើងដែលគាត់រស់នៅស្រុកគេគាត់ផុយស្រួយណាស់ក្នុងការចាញ់បោកគេដោយសារអីដោយសារគាត់មើលឃើញជីវភាពខ្វះខាតអញ្ចឹងបានធ្វើឲ្យពួកគាត់នឹងសម្រេចចិត្តលឿនបាទហើយដឹងស្រាប់ហើយថានៅពេលដែលយើងស្នាក់នៅស្រុកគេយើងដឹងហើយថានៅពេលដែលប៉ូលីសចុះមកគេនឹងចាប់យើងនៅពេលគេឆែកយើងមិនដែលមិនមានឯកសារគ្រប់គ្រាន់ហ្នឹងបាទតើនៅពេលដែលពលករចំណាក់ស្រុកខ្មែរយើងត្រូវបានខាងថៃឬក៏អាជ្ញាធរគេចាប់ខ្លួនហើយបញ្ជូនមកវិញយ៉ាងគំហុកមានន័យថាបញ្ជូនមកក្នុងចំនួនច្រើនតើធ្វើឲ្យកម្ពុជាយើងជាពិសេសពលករចំណាក់ស្រុកផ្ទាល់តែម្ដងហ្នឹងពួកគាត់ប្រឈមទៅនឹងបញ្ហាលំបាកបែបណាខ្លះដែរចា៎តើតោងតារៀងជីវភាពឬក៏ជីវិតនៃការបញ្ជូនទៅវិញនៅពេលអាជ្ញាធរចាប់បានខ្ញុំគិតថាវាជារឿងលំបាកណាស់បាទសម្រាប់បងប្អូនខ្មែរយើងហើយបងប្អូនខ្មែរយើងដឹងស្រាប់ហើយថានៅពេលដែលប៉ូលីសចាប់វិលត្រឡប់ទៅប្រទេសកំណើតវិញទាំងដែលយើងមិនមានការងារធ្វើហើយទាំងដែលនៅប្រទេសនៅផ្ទះយើងដែលមិនមានការងារធ្វើមិនមានប្រាក់ចំណូលគ្រប់គ្រាន់ខ្ញុំគិតថាពួកគាត់នឹងសម្រេចចិត្តស្វែងរកការងារម្ដងទៀតនៅពេលថ្ងៃណាមួយក៏ថាបានហើយនៅពេលនោះយើងដឹងហើយថានៅពេលដែលយើងមិនមានប្រាក់ចំណូលការលំបាកគ្រប់បែបយ៉ាងនឹងគឺធ្វើឲ្យពួកគាត់នឹងមានការបថុយបឋមច្រើនជាងការគិតកំណត់របស់គាត់ណាបាទជាចុងក្រោយសម្រាប់លោកសុផុនយល់ថាអ្នកពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលគួរធ្វើបែបណាដើម្បីជំរុញឲ្យស្ថានភាពរស់នៅជាពិសេសពលករដែលកំពុងតែត្រូវបានចាប់បញ្ជូនមកវិញជាបន្តបន្ទាប់ហ្នឹងឲ្យមានភាពប្រសើរឡើងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាបើសិនបើរដ្ឋាភិបាលមានវិធានការណាមួយសម្រាប់ទប់ស្កាត់ជាពិសេសប្រជាពលរដ្ឋខ្មែរយើងដែលខ្លាចទៅជាជនរងគ្រោះហើយគួរណាតែយើងមានវិធានការអ្វីមួយឲ្យច្បាស់លាស់ហើយនឹងព្យាយាមអប់រំពួកគាត់ឲ្យយល់ដឹងអំពីចំណាស្រុកសុវត្ថិភាពឬក៏បង្ហាញផ្លូវពួកគាត់ថាធ្វើយ៉ាងណាដើម្បីកុំឲ្យគាត់នឹងខ្លាចទៅជាជនរងគ្រោះដែលអត់ដឹងខ្លួនជាពិសេសគឺណែនាំអំពីច្បាប់អន្តោប្រវេសន៍របស់ប្រទេសគេជាពិសេសនៅប្រទេសដែលគោលដៅរបស់ពួកគាត់នឹងឯងតែម្ដងហើយមួយវិញទៀតសូមអរថាវិបាលនឹងជួយជំរុញធ្វើយ៉ាងណាទាក់ទងទៅរឿង
ឯកសារឆ្លងដែនជាពិសេសឯកសារធ្វើការហ្នឹងហើយខ្ញុំមើលឃើញកន្លងមកហ្នឹងឯកសារទាំងថ្លៃវីសាទាំងធ្វើលិខិតធ្វើការអីក្តីមានការយឺតយ៉ាវតែម្ដងហើយណាមួយទៀតវាមានតម្លៃខ្ពស់បើសិនជារដ្ឋាភិបាលនិងរដ្ឋាភិបាលទាំងពីរសហការឲ្យជួយផ្ដល់សម្រួលហើយនឹងតម្លៃធូរថ្លៃខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរនឹងងាកទៅរកចំណាស្រុកដោយសុវត្ថិភាពជាពិសេសគឺគាត់មកតាមក្រុមហ៊ុនដែលគាត់នាំចូលតាម MOU ដែលស្រាប់ច្បាប់នឹងតែម្ដងបាទតពន់ជាមួយនឹងពលករដែលកំពុងតែត្រូវបានគេបញ្ជូនឬក៏បានបញ្ជូនមកវិញជាង600នាក់ហើយបើតាមលោកសុផុនពលករកម្ពុជាយើងក៏ត្រូវបានគេចាប់ខ្លួនជាបន្តបន្ទាប់ទៀតផងដែរអាចនឹងមានការបញ្ជូនមកបន្ថែមអញ្ចឹងលោកយល់ថារដ្ឋាភិបាលកម្ពុជាគួរតែមានវិធានការបែបណាដើម្បីជួយសម្រួលឬមួយក៏គ្រប់គ្រងទៅលើសកម្មភាពការងារឬក៏រស់នៅរបស់ពួកគាត់ទាំងនោះបើសិនជារដ្ឋាភិបាលថៃមិនទាន់បញ្ជូនទេក្នុងនាមយើងជាឪពុកម្ដាយរដ្ឋាភិបាលជាក្រសួងពាក់ព័ន្ធជាពិសេសខាង Labor Attaché ដែលជាផ្នែកជាចំណុះជាអ្នកសម្រួលក្នុងស្ថាប័នរដ្ឋគូណាតាជួយសម្រួលដល់ពួកគាត់ធ្វើយ៉ាងណារដ្ឋាភិបាលថៃដែលកំពុងតែចាប់ហ្នឹងគឺសម្រួលពួកគាត់ឲ្យមានភាពងាយស្រួលមិនចេះធ្វើឲ្យពលករហ្នឹងមិនចាំបាច់ត្រឡប់ទៅប្រទេសកំណើតវិញឬក៏យើងសុំជាលិខិតណាមួយអញ្ចឹងដើម្បីឲ្យពួកគាត់ហ្នឹងសម្របសម្រួលគ្នាអញ្ចឹងណាបាទហើយដូចខ្ញុំលើកឡើងហ្នឹងថាស្ថាប័នរដ្ឋហ្នឹងគឺជាស្ថាប័នជាផ្នែកជាចំណុះរបស់ជាបរិវត្តហើយបើសិនជាពួកគាត់ជួយក្នុងវិធានការណាមួយខ្ញុំគិតថាប្រជាបរិវត្តនឹងមិនលំបាកចាំបាច់បញ្ជូនត្រឡប់ទៅវិញទេហើយថ្មីថ្មីនេះក៏ខ្ញុំបានព័ត៌មានថាថៃនឹងចាប់ដើមអនុញ្ញាតចុះឈ្មោះមានន័យថាឡងទបៀនដើម្បីឲ្យបងប្អូនពលរដ្ឋជាពិសេសគឺពលរដ្ឋបរទេសដែលកំពុងនៅស្នាក់នៅធ្វើការនៅក្នុងប្រទេសថៃដែលមិនមានឯកសារគ្រប់គ្រាន់នឹងឲ្យពួកគាត់នឹងមានឱកាសបានចុះឈ្មោះទទួលយកឯកសារឲ្យបានគ្រប់គ្រាន់ហើយនឹងមានវីសាត្រឹមត្រូវមានឯកសារត្រឹមត្រូវដើម្បីស្វែងរកការងារនៅក្នុងប្រទេសថៃនឹងបន្តទៅទៀតបាទហើយបើសិនជាយើងមានវិធានការបែបហ្នឹងខ្ញុំគិតថាអាជ្ញាធរឬក៏ស្ថាប័នរដ្ឋនឹងគួរតែសម្របសម្រួលគ្នាអីចឹងណាបាទដើម្បីភាពងាយស្រួលដល់ប្រជាពលរដ្ឋខ្មែរនឹងផងចាសូមអរគុណលោកលឹងសុផុនមន្ត្រីគម្រោងពលករចំណាក់ស្រុកនិងជាក្រុមការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលបានបកស្រាយយ៉ាងក្បោះក្បាយអំពីបញ្ហាពលករចំណាក់ស្រុកដល់ប្រិមិត្ត VOA តាមរយៈបទសម្ភាស VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកតែសម្រាប់ពេលនេះនឹងខ្ញុំសូមជម្រាបលាបាទសូមជម្រាបលាបាទអស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonសារមន្ទីរ Metropolitan Museum of Art នៅបូរីញូវយ៉កសហរដ្ឋអាមេរិកបានប្រគល់ឲ្យកម្ពុជាវិញនូវវត្ថុបុរាណខ្មែរចំនួន14ក្រោយការចរចាអស់ជាច្រើនឆ្នាំរវាងក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាការិយាល័យរដ្ឋអាជ្ញាសហរដ្ឋអាមេរិកប្រចាំសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កនិងអាជ្ញាធរពាក់ព័ន្ធអាមេរិកផ្សេងទៀតមន្ត្រីនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាថាអាមេរិកនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាក្នុងការស៊ើបអង្កេតរកវត្ថុបុរាណខ្មែរបន្ថែមទៀតនិងបញ្ជូនសម្បត្តិវប្បធម៌ទាំងនោះពីសហរដ្ឋអាមេរិកមកកម្ពុជាលោកហុលរស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅបន្ទាប់ពីការចរចានិងសហការគ្នាអស់រយៈពេលជាច្រើនឆ្នាំរវាងរដ្ឋាភិបាលកម្ពុជានិងអាជ្ញាធរពាក់ព័ន្ធសហរដ្ឋអាមេរិកនោះ
សារមន្ទីរ Metropolitan Museum of Art MET នៃទីក្រុង New York សហរដ្ឋអាមេរិកបានប្រគល់វត្ថុបុរាណខ្មែរចំនួន14មកកម្ពុជាវិញហើយសម្បត្តិវប្បធម៌ទាំងនោះបានមកដល់ទីក្រុងភ្នំពេញកាលពីថ្ងៃពុធក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថាវត្ថុបុរាណខ្មែរចំនួន14រូបត្រូវបានប្រគល់មកកម្ពុជាវិញកាលពីរសៀលថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្រោយមានការប្រកាសព័ត៌មានស្ដីអំពីការប្រគល់វត្ថុបុរាណខ្មែរទាំង14នោះមកកាន់កម្ពុជាកាលពីខែធ្នូឆ្នាំ2023ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្តថាការបញ្ជូនត្រឡប់មកវិញជាប្រវត្តិសាស្ត្រនៅរតនសម្បត្តិជាតិរបស់យើងពីសារមន្ទីរ MET ដែលជាស្ថាប័នវប្បធម៌ដ៏ធំបំផុតមួយក្នុងពិភពលោកគឺតាមរយៈដំណើរការចរចាអស់ជាច្រើនឆ្នាំរវាងក្រុមការងារក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាការិយាល័យរដ្ឋអាជ្ញាសហរដ្ឋអាមេរិកប្រចាំសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កការិយាល័យស៊ើបអង្កេតសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកនិងតំណាងសារមន្ទីរ MET តាមការចុះផ្សាយរបស់សារព័ត៌មាន The New York Times កាលពីឆ្នាំ2022វត្ថុបុរាណខ្មែរដែលត្រូវបានលួចកោះរំលើងនិងបញ្ជូនចេញពីប្រទេសកម្ពុជាត្រូវបានយកទៅក្រៅប្រទេសហើយ MET ជាសារមន្ទីររបស់សហរដ្ឋអាមេរិកមួយដែលមានតាំងវត្ថុបុរាណខ្មែរសារមន្ទីរ MET បានប្រគល់វត្ថុបុរាណរបស់កម្ពុជាជាបន្តបន្ទាប់ក្រោយពីកម្ពុជាស្នើឲ្យប្រគល់វត្ថុបុរាណទាំងនោះត្រឡប់មកមាតុភូមិវិញVOA មិនអាចតាក់ទងសុំការអត្ថាធិប្បាយពីរដ្ឋមន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈអ្នកស្រីភឿងសកុណាបានទេនៅថ្ងៃសុក្រនេះលោក Wesley Hauser អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាប្រាប់ VOA តាមសារអ៊ីមែលថាស្ថានទូតពិតជាមានមោទនភាពលើកិច្ចសហប្រតិបត្តិការរវាងអាមេរិកនិងកម្ពុជាក្នុងការប្រគល់វត្ថុបុរាណខ្មែរប្រមាណ120រូបជាបន្តបន្ទាប់និងទឹកប្រាក់ប្រមាណ6លានដុល្លារអាមេរិកមកដល់កម្ពុជាតាំងពីឆ្នាំ2001មកលោកបន្តថាសារ៉ូតអាមេរិកនឹងបន្តដើរតួនាទីក្នុងការស៊ើបអង្កេតរកវត្ថុបុរាណដែលជារបស់ខ្មែរជាមួយអាជ្ញាធរដើម្បីបញ្ជូនមកកម្ពុជាវិញលោក Wesley ថ្លែងតាមសារអ៊ីមែលជាភាសាអង់គ្លេសនិងប្រែសម្រួលជាខេមរៈភាសាថាក្រុមការប្រឹងប្រែងរដ្ឋាភិបាលសហរដ្ឋអាមេរិកដើរតួយ៉ាងសំខាន់ក្នុងការស៊ើបអង្កេតពីប្រភពដើមរបស់វត្ថុបុរាណដែលតាក់ទងនឹងកម្ពុជាដើម្បីប្រគល់ត្រឡប់មកកាន់កម្ពុជាវិញកាលពីឆ្នាំ2023កន្លងទៅកម្ពុជាក៏បានទទួលរតនវត្ថុដែលជាវត្ថុបុរាណខ្មែរពីគ្រួសារលោក Douglas Ladford និងរដ្ឋាភិបាលអង់គ្លេសរួមមានក្បាំងមកុដខ្សែកខ្សែដៃខ្សែក្រវ៉ាត់ក្រវិលនិងបន្តោងដែលស្ថិតក្នុងសម័យមុនអង្គរនិងក្រោយអង្គរកាលពីឆ្នាំ2022កម្ពុជាក៏ទទួលបានវត្ថុបុរាណខ្មែរចំនួន28រូបដែលរឹបអូសបានមកពីអ្នកកាន់កាប់សមុជ័យឯកជនរួមមានរូបចម្លាក់ព្រះកណេសនិងវត្ថុបុរាណផ្សេងទៀតមានប្រពុតបដិមាធ្វើពីភក់បដិមាព្រះវិស្ណុធ្វើពីភក់និងបដិមាព្រះនាងលក្ស្មីធ្វើពីសំរិទ្ធដោយមានការចូលរួមរបស់អាជ្ញាធរអាមេរិក FBI ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានិងក្រុមការងាររបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហ៊ុលរស្មី VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington សេចក្តីសម្រេចនៃឆ្នាំ2022របស់តុលាការកំពូលសហរដ្ឋអាមេរិកក្នុងការកែប្រែសិទ្ធិរំលូតកូនបានជះឥទ្ធិពលយ៉ាងធំធេងនៅទូទាំងសហរដ្ឋអាមេរិកហើយវានឹងមានផលប៉ះពាល់យ៉ាងខ្លាំងនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនៅខែវិច្ឆិកាខាងមុខនេះលោក Rob Gaver នៃ VOA រាយការណ៍អំពីរឿងនេះខ្ញុំ Lee Morivan ជូនសេចក្តីប្រែសម្រួលដូចតទៅ
ថ្ងៃទី24ខែមិថុនាគឺជាខួប2ឆ្នាំចាប់តាំងពីតុលាការកំពូលបានកែប្រែសិទ្ធិក្នុងការរំលូតកូនដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៅពេលនោះមតិយោបាយដើម្បីដំណើរការប្រើសិទ្ធិក្នុងការរំលូតកូននៅទូទាំងសហរដ្ឋអាមេរិកបានផ្លាស់ប្ដូរយ៉ាងខ្លាំងដោយផ្នែកមួយចំនួនធំនៃប្រទេសបានហាមឃាត់នីតិវិធីមិនឲ្យរំលូតកូននេះប្រកបដោយប្រសិទ្ធភាពខណៈដែលផ្នែកផ្សេងទៀតនៃប្រទេសបានអនុម័តច្បាប់ដើម្បីការពារសិទ្ធិនេះ clinic ដែលផ្ដល់សេវារំលូតកូនរាប់សិបកន្លែងនៅទូទាំងរដ្ឋជាច្រើនបានបិទក្នុងរយៈពេល2ឆ្នាំហើយដោយមានច្បាប់ប្រតិបត្តិកាន់តែខ្លាំងឡើងដែលនឹងចូលជាធរមានចំនួន clinic ដែលនឹងបិទទ្វារអាចនឹងកើនឡើងទៀតរដ្ឋចំនួន14បានចេញបំរាមយ៉ាងទូលំទូលាយដែលធ្វើឲ្យអ្នកដែលរស់នៅក្នុងរដ្ឋទាំងនោះស្ទើរតែមិនអាចទទួលសេវារំលូតកូនដោយស្របច្បាប់នៅក្នុងរដ្ឋរបស់ពួកគេបាននោះទេរដ្ឋមួយចំនួនដូចជារដ្ឋតិចសាមានច្បាប់ដែលចែងអំពីការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរលើបុគ្គលដែលជួយស្ត្រីឲ្យធ្វើដំណើរចេញពីរដ្ឋក្នុងគោលបំណងរំលូតកូនយោងតាមវិទ្យាស្ថាន Good Marker ដែលជាអង្គការដែលសិក្សាអំពីបញ្ហាផ្លូវភេទនិងសុខភាពបន្តពូជបានឲ្យដឹងថាផលប៉ះពាល់នៃការផ្លាស់ប្តូរច្បាប់មានលក្ខណៈទូលំទូលាយនិងមិនជាក់លាក់ជាឧទាហរណ៍ស្ត្រីដែលមិនមានលទ្ធភាពទៅមណ្ឌលសុខភាពបន្តពូជត្រូវតែពឹងផ្អែកលើការណាត់ជួបតាមទូរស័ព្ទដើម្បីទទួលការធ្វើរោគវិនិច្ឆ័យហើយជារឿយៗពួកគេត្រូវបានគេតម្រូវឲ្យរំលូតកូននៅផ្ទះដោយប្រើថ្នាំដែលផ្ញើតាមប្រិសិនីយោងតាមការស្រាវជ្រាវរបស់វិទ្យាស្ថាន Good Marker បានឲ្យដឹងទៀតថាការហាមប្រាមមិនឲ្យរំលូតកូននេះបានបណ្ដាលឲ្យគុណភាពនៃការថែទាំសុខភាពដែលស្ត្រីទទួលបានមានការថយចុះនៅក្នុងរដ្ឋមួយចំនួនដែលមានច្បាប់រឹតបន្តឹងខ្លាំងស្ត្រីដែលនឹងអាចមានបញ្ហាក្នុងពេលមានផ្ទៃពោះដែលអាចគំរាមកំហែងដល់អាយុជីវិតរបស់ពួកគេត្រូវតែរងចាំរហូតដល់ពួកគេហៀបនឹងមានហានិភ័យមុនពេលគ្រូពេទ្យត្រូវបានអនុញ្ញាតឲ្យធ្វើការរំលូតកូនក្នុងករណីផ្សេងទៀតការបិទមណ្ឌលសុខភាពបន្តពូជក្នុងតំបន់បានធ្វើឲ្យស្ត្រីមានផ្ទៃពោះមិនអាចទទួលបានការថែទាំមុនពេលសម្រាលកូនប្រកបដោយគុណភាពហើយនឹងស្ត្រីផ្សេងទៀតមិនអាចទទួលបានសេវាពញ្ញាកំណើតនោះទេការហាមឃាត់មិនឲ្យរំលូតកូនថែមទាំងបានរារាំងដល់វិជ្ជាបណ្ឌិតដែលទើបបញ្ចប់ការសិក្សាថ្មីថ្មីនៅមហាវិទ្យាល័យវិទ្យាសាស្ត្រក្នុងរដ្ឋដែលមានច្បាប់តឹងរឹងបំផុតទាំងនោះមិនឲ្យទទួលបានការណែនាំអំពីរបៀបធ្វើការរំលូតកូនទៀតផងស្ត្រីជាច្រើនដែលចាកចេញពីរដ្ឋដើម្បីរំលូតកូនត្រូវតែធ្វើដំណើររាប់រយគីឡូម៉ែត្រដើម្បីទទួលការថែទាំដែលជួនកាលមានបញ្ហាផ្នែកវិទ្យាសាស្ត្រធ្ងន់ធ្ងរអ្នកស្រី Sara Estep នាយិការងនៃមជ្ឈមណ្ឌលសម្រាប់គណិតផ្ដួចផ្ដើមវឌ្ឍនភាពស្ត្រីអាមេរិកបានសរសេរនៅក្នុងសារអ៊ីមែលមួយមកកាន់ VOA ថាចាប់តាំងពីការសម្រេចកែប្រែដោយតុលាការកំពូលក្នុងរឿងក្តី Roe versus Wade និងផលវិបាកដែលប៉ះពាល់ជាបន្តបន្ទាប់នៃការហាមឃាត់មិនឲ្យមានការរំលូតកូនរបស់រដ្ឋដែលបានធ្វើតាមនោះបានធ្វើឲ្យចំនួនពេលវេលាបើកបរដើម្បីទៅទទួលសេវារំលូតកូនបានកើនឡើង 300% នៅទូទាំងប្រទេសអ្នកស្រី Estep បាននិយាយទៀតថានៅរដ្ឋ Florida ចំនួនពេលវេលាបើកបរបានកើនឡើង 72,400% ហើយនៅភាគខាងត្បូងនៃរដ្ឋ Texas វិញស្ត្រីត្រូវបើកបរជាង11ម៉ោងដើម្បីទៅកន្លែងទទួលសេវារំលូតកូនការហាមឃាត់មិនឲ្យរំលូតកូនទាំងនេះបង្ខំឲ្យស្ត្រីឈប់សម្រាកពីការងារជាច្រើនថ្ងៃស្វែងរកកន្លែងមើលថែទាំកុមារចំណាយលើថ្លៃសាំងនិងការចំណាយតាក់ទងនឹងការធ្វើដំណើរជាច្រើនទៀតដែលជាញឹកញាប់ស្ត្រីដែលមានប្រាក់ចំណូលទាបវ័យក្មេងស្បែកខ្មៅឬមានដើមកំណើតអាមេរិកឡាទីនមិនអាចមានលទ្ធភាពធ្វើបានឡើយ
ហើយនោះយើងមិនទាន់ទាំងគិតការចំណាយលើសេវារំលូតកូនផងអ្នកស្រី Candace Gibson នាយិកាផ្នែកគោលនយោបាយរដ្ឋនៅវិទ្យាស្ថាន Goodmarker សរសេរនៅក្នុងសារអ៊ីមែលមួយមកកាន់ VOA ថាគណៈពេលដែលអ្នកស្រាវជ្រាវនិងអ្នកបង្កើតគោលនយោបាយត្រូវការពេលវេលាដើម្បីស្វែងយល់ឲ្យបានពេញលេញអំពីផលប៉ះពាល់នៃការសម្រេចកែប្រែដោយតុលាការកំពូលក្នុងរឿងក្តី Roe versus Wade នេះការខូចខាតមួយចំនួនបានកើតឡើងយ៉ាងច្បាស់រួចទៅហើយដោយសារភាពច្របូកច្របល់និងភាពវឹកវរដែលលើនេះកំពុងក្របដណ្ដប់លើគ្រូពេទ្យផ្ដល់សេវា clinic និងអ្នកជំងឺអ្នកស្រី Gibson បានថ្លែងទៀតថាយើងដឹងថាក្រុមមនុស្សដែលត្រូវបានរងប៉ះពាល់ដោយប្រព័ន្ធថែទាំសុខភាពនឹងមានអារម្មណ៍ថាផលប៉ះពាល់ដោយសារការសម្រេចកែប្រែដោយតុលាការកំពូលក្នុងរឿងក្តី Roe versus Wade មានខ្លាំងបំផុតទាំងនៅក្នុងលក្ខខណ្ឌនៃការត្រូវបានបដិសេធក្នុងការទទួលបានសេវារំលូតកូននិងផលប៉ះពាល់ដូចជាត្រូវបានកាត់ផ្តាច់ការថែទាំផ្នែកសម្ភពនិងហានិភ័យដែលអាចកើតមានសម្រាប់សុខភាពមាតាយើងត្រូវតែគាំទ្រជាបន្តនៅគោលនយោបាយដែលការពារសិទ្ធិរំលូតកូនដើម្បីធានាបាននូវការថែទាំសុខភាពផ្លូវភេទនិងបន្តពូជប្រកបដោយសមធម៌សម្រាប់ទាំងអស់គ្នាពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរីករាយសួស្តី This program has come to you from the Voice of America, Washington.